នំខ្ញុំរួចរាល់អស់ហើយបងប្អូននំពងកែងតិនរបស់ខ្ញុំគឺល្អណាស់មើលចុះមានខំក្នុងហ្នឹងខ្ញុំកាត់ឲ្យមើលចាខ្ញុំយកមកញ៉ាំជាមួយកាហ្វេត្រីព្រឹកហើយនឹងទឹកតែឆ្ងាញ់ណាស់បងប្អូនចាមានរសជាតិទន់ផ្អែមឈ្ងុយ very soft silky shiny like a pudding but it bake so it give you an extra taste for you